មន្តសាលមិនបានលោកហៀងរតនាចំណាយថវិកាចិត្ត១ម៉ឺនដុល្លារជា១នឹងម៉ាស៊ីនដេរបរិខាសិក្សានិងគ្រឿងឧបភោគបរិភោគជួយដល់អង្គការកុមារកំព្រានៅខេត្តកំពង់ស្ពឺជុំវិញព័ត៌មាននេះដែរកញ្ញាសៃរតសូមធ្វើសេចក្តីរាយការណ៍ ពីថ្ងៃទី 18 ខែកុម្ភៈឆ្នាំ 2021 លោកហៀងរតនានិងគ្រួសារព្រមទាំងលោកយុទ្ធរាជានីនិងសប្បុរសជនបាននាំយកនៅអំណោយដ៏ថ្លៃថ្លានៅម៉ាស៊ីនដេរចំនួន 37 គ្រឿងជាឈុតជាឈុតជាមួយនឹងអង្គរទឹកស៊ីអ៊ីវមីទឹកត្រីសាប៊ូបោកខោអាវគ្រឿងឧបភោគបរិភោគមួយចំនួនធំទៀតជាពិសេសថវិការាប់ពាន់ដុល្លារជួយទៅដល់ជនក្រីក្រកុមារកំព្រាដែលរស់នៅក្នុងមជ្ឈមណ្ឌលភូមិខៃដែលមានទីតាំងស្ថិតនៅភូមិទី 1 ខុមត្រែងត្រយ៉ឹងស្រុកភ្នំស្រួយខេត្តកំពង់ស្ពឺការចែកអំណោយនេះជាការងារមួយដែលជាការចូលរួមចំណែកជាមួយរដ្ឋាភិបាលកាត់បន្ថយភាពក្រីក្របានមួយគ្រាមួយគ្រាផងដែរនៅក្នុងឱកាសនោះលោកយុទ្ធរាជានីដែលជាអតីតតារាសម្ដែងដែលមានឈ្មោះបោះសម្លេងល្បីល្បាញនិងភរិយាក៏បានចែករំលែកនឹងថវិកាផ្ទាល់ខ្លួនមួយចំនួនធំមកចូលរួមជាមួយនឹងសប្បុរសជនចែកជូនដល់កុមារកំព្រានិងម៉ែដោះក្នុងមជ្ឈមណ្ឌលដែលទទួលបានក្នុងម្នាក់
ត់កាលពី15ឆ្នាំមុនដែលបានស្គាល់មជ្ឈមណ្ឌលភូមិខៃដែលមានទីតាំងស្ថិតនៅភូមិទី1ឃុំត្រែងត្រយ៉ឹងស្រុកភ្នំស្រួយខេត្តកំពង់ស្ពឺក្នុងនោះផងដែរលោកហៀងរតនាជាអ្នកបើកឡានជូនភ្ញៀវបរទេសសូមស្ដាប់និងទស្សនាវីដេអូលោកហៀងរតនាដល់បាទដល់បាទចូលរួមចំណែកទៅដល់ប្រមុខរដ្ឋាភិបាលយើងដើម្បីកាត់បន្ថយភាពក្រក៏ដូចជាជួយប្រយុទ្ធប្រឆាំងនឹងជំងឺ Covid-19 ផងដែរហើយពិសេសយើងទាំងអស់គ្នាត្រូវគោរពច្បាប់ចរាចរណ៍ផងដែរក៏ពិបាកហើយក្មេងៗក៏ការហូបចុកការផ្គត់ផ្គង់ក៏មានការខ្វះខាតដូច្នេះក្នុងន័យខ្ញុំជាប្រជាពលរដ្ឋម្នាក់ហើយជាសប្បុរសជនម្នាក់ខ្ញុំតែងតែយកចិត្តទុកដាក់ចំពោះសុខទុក្ខរបស់ប្រជាពលរដ្ឋយើងក្នុងនាមខ្ញុំជាសប្បុរសជនក៏ដោយពុំមានទូនាទីក្នុងជួររដ្ឋាភិបាលក៏ដោយពុំមាននិន្នាការនយោបាយណាក៏ដោយប៉ុន្តែខ្ញុំរស់ក្រោមការគ្រប់គ្រងរស់តែក្រោមដំបូលតែមួយជាមួយនឹងបងប្អូនកុមារក៏ដូចជាបងប្អូនយើងទាំងអស់គ្នានេះដូច្នេះខ្ញុំហៀងរតនាគឺចង់ធ្វើអ្វីគឺដើម្បីតែអំពើល្អដើម្បីបានផលកសលផលបនដល់កូនប្រុសកូនស្រីខ្ញុំនិងគ្រួសារខ្ញុំទាំងអស់គ្នាតែប៉ុណ្ណោះហើយខ្ញុំសប្បាយរីករាយនេះដែលមានសោបាទគេប្រពន្ធយកយុត្តរាជនីបើដោះទីមើថាពុកមិនម៉េះហាហើយដៃគូខ្ញុំបានចូលរួមគ្នាអំណោយទាំងអស់ហ្នឹងគឺចូលរួមជាមួយមិត្តភក្តិរបស់ខ្ញុំផ្ទាល់ផងដែររីឯលោកសួងសន្តិភាពហៅសានីជាប្រធានអង្គការកុមារកំព្រាបានប្រាប់អ្នកសារព័ត៌មានឲ្យដឹងថាមជ្ឈមណ្ឌលនេះមានអគារចំនួន6ខ្នងដែលក្នុងនោះមានសាលាបណ្ដុះបណ្ដាលភាសាអង់គ្លេស1ខ្នងនិងបន្ទប់សង្គ្រោះបឋម1បន្ទប់និងគ្រូពេទ្យប្រចាំការ1នាក់និងបុគ្គលិកជំនួយ8នាក់ដើម្បីថែទាំកុមារនៅក្នុងមជ្ឈមណ្ឌលនេះផងដែរម្យ៉ាងវិញទៀតមជ្ឈមណ្ឌលកុមារកំព្រាភូមិខៃនេះគឺស្ទើរតែទាំងអស់គឺទទួលយកក្មេងៗពីមន្ទីរពេទ្យគន្ធបុប្ផាដោយសារក្មេងៗទាំងនេះមានបញ្ហាមិនប្រក្រតីដូចជាបញ្ហាខួរក្បាលគោថ្លង់សតិមិនគ្រប់និងអវយវៈដទៃទៀតទើបធ្វើឲ្យឪពុកម្ដាយត្រូវបង្ខំចិត្តទុកកូនចោលព្រោះខ្វះលទ្ធភាពចិញ្ចឹមហើយមជ្ឈមណ្ឌលក៏ទទួលយកកុមារទាំងអស់នោះមកចិញ្ចឹមព្រោះនេះគឺជាក្តីសង្ឃឹមចុងក្រោយរបស់កុមារកំព្រាដែលត្រូវម្ដាយឪពុកបបងចោលក្រោមកិច្ចសហការមនុស្សធម៌ជាមួយនឹងមន្ទីរពេទ្យគន្ធបុប្ផាផងដែរជាមួយគ្នានោះផងដែរដើម្បីកាត់បន្ថយការចំណាយយ៉ាងច្រើនក្នុងមួយថ្ងៃមួយថ្ងៃមជ្ឈមណ្ឌលបានបង្កើតផែនការកសិកម្មដោយខ្លួនឯងគឺការចិញ្ចឹមមាន់ទាដំណាំផ្សេងៗដើម្បីផ្គត់ផ្គង់ប្រចាំថ្ងៃសូមស្ដាប់និងទស្សនាបទសម្ភាសន៍លោកសួងសន្តិភាពហៅសានីទី1ខ្ញុំត្រែងតែយើងស្រុកក្នុងគូខែទី2ទីនេះទីតាំងនេះកន្លងពួកបានទាំងអស់38នាក់ហ្នឹងគឺកាយសុខភាពគ្រប់គ្រាន់មានមិនតើអត់ទេបាទក្រៅពីហ្នឹងគឺគ្រប់ទៅដល់មានបញ្ហាសុខភាពបញ្ហាសុខភាពទីកំណើតបាទកូនកូនយើងជួយគាត់ជួយសង្គ្រោះគាត់ជួយផ្ដល់ស្ដីក្នុងមួយគាត់ផ្ដល់យើងចិញ្ចឹមគាត់លំនៅឋានការហូបចុកគ្រប់គ្រងដោយកូននៅក្នុងគ្រួសារអញ្ចឹងហើយគាត់រស់នៅជាមួយយើងគឺដូចកូនយើងអញ្ចឹងបាទហើយពេលដែលគាត់ធំដល់វ័យសិក្សាគឺរបៀបយើងបញ្ជូនគាត់ទៅរៀននៅសាលារដ្ឋអពួកគាត់ជាកុមារដែលត្រូវបានគេបោះបង់នៅក្នុងពេលសិក្សាបាទ
បាទបាទគេបោះបន់ទៅពេទ្យទាំងបាទហើយនៅពេទ្យគូទីក៏ពេទ្យជប៉ុនបាទពេទ្យពេទ្យជប៉ុននៅជិតគ្នាហ្នឹងបាទគឺមានបំដែងខ្លះគឺគាត់ប្រសូតគាត់មកគាត់បាទគាត់អាចមានលក្ខភាពឬក៏បញ្ហាសុខភាពតាមយ៉ាងយ៉ាងគឺគាត់ទុកកូននៅក្នុងពីពេទ្យហើយដោយសារអង្គការរបស់ខ្ញុំមានថាប្រតិបត្តិការជាមួយនឹងក្រសួងជាចុងក្រោយអង្គភាពសារព័ត៌មាន TNM សូមសរសើរដោយចិត្តស្មោះអស់ពីបេះដូងចំពោះសប្បុរសជនលោកហ៊ីងរតនាព្រមទាំងគ្រួសារជាពិសេសគឺលោកសួងសន្តិភាពដែលមានទឹកចិត្តនៅក្នុងការជួយទៅដល់ក្មេងៗកំព្រានានាទីជីវិតចុងក្រោយរបស់ពួកគេម្យ៉ាងវិញទៀតក៏សូមសំណូមពរដល់សប្បុរសជនទាំងអស់មេត្តាជួយទៅដល់មជ្ឈមណ្ឌលកុមារកំព្រាភូមិខៃដែលជួបនឹងការខ្វះខាតយ៉ាងខ្លាំងនៅក្នុងនេះផងដែរក៏មានដូចជាការខ្វះខាតទី1គឺខ្វះស្បៀងអាហារនិងសម្ភារៈប្រើប្រាស់ប្រចាំថ្ងៃទី2គឺខ្វះខាតទឹកប្រើប្រាស់នារដូវប្រាំងទី3គឺខ្វះខាតសម្ភារៈសិក្សារបស់ក្មេងៗទី4គឺអាគារសិក្សាមួយចំនួនមានសភាពទ្រុឌទ្រោមដែលអាចបង្កគ្រោះថ្នាក់ដោយប្រការណាមួយទៅដល់ក្មេងៗកំព្រានៅទីនោះផងដែរភាពល្អឥតខ្ចោះរបស់មេឌីមិចធម្មជាតិពិតសម្រាប់ពិត